នៅក្នុងអង្គការដើម្បីភាពញញឹមនៃកុមារការគោរពទង់ជាតិគឺជាប្រពៃណីដ៏មានអត្ថន័យបំផុតក្នុងការបណ្ដុះមោទកភាពជាតិការគោរពដឹងគុណនិងការគោរពវិន័យរបស់សិស្សានុសិស្សទាំងអស់គ្នាគ្រប់សាលាទាំងអស់នៅក្នុងអង្គការដើម្បីភាពញញឹមនៃកុមារការគោរពទង់ជាតិគឺជាផ្នែកមួយដ៏សំខាន់នៃការគោរពដឹងគុណដល់បុព្វបុរសខ្មែរការចែករំលែកព័ត៌មានសំខាន់និងការពង្រឹងវិន័យផងដែរយុវជនយុវតីមកពីថ្នាក់រៀនផ្សេងគ្នាចំនួន2រូបត្រូវបានជ្រើសរើសជារៀងរាល់ថ្ងៃដើម្បីឡើងបង្ហូតទង់ជាតិនិងធានាថាសិស្សានុសិស្សទាំងអស់បានចូលរួមអំឡុងពេលគោរពទង់ជាតិសិស្សានុសិស្សទាំងអស់ត្រូវស្ដាប់យ៉ាងយកចិត្តទុកដាក់តាមបទបញ្ជានិងច្រៀងចម្រៀងជាតិយ៉ាងមានមោទកភាពបំផុតការគោរពទង់ជាតិនៅក្នុងអង្គការដើម្បីភាពញញឹមនៃកុមារមិនមែនត្រឹមតែជាទម្លាប់នោះទេតែជានិមិត្តរូបនៃមោទកភាពជាតិដ៏សំខាន់និងជាការរំលឹកដឹងគុណដែលយើងទាំងអស់គ្នាប្រកាន់ភ្ជាប់ជាប្រចាំ